轉我買多一份嘅，你睇下。我冇俾佢啦。數目我曬都唔記得。ដឹកនាំសមាគមនិស្សិតដឹកនាំខណ្ឌជ្រោយចង្វាលោកគ្រូអគ្គលេខាធិការដ្ឋានប្រសិទ្ធិសហការជាមួយសមាគមនិស្សិតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនគាំទ្រដោយក្រសួងអប់រំយុវជននិងកីឡាបានរៀបចំសិក្ខាសាលាស្ដីពីការតម្រង់ទិសនិងផ្សព្វផ្សាយអាហារូបករណ៍ទៅបន្តការសិក្សានៅសាធារណរដ្ឋប្រជាមានិតចិនជូនសិស្សានុសិស្សអង្គសិក្ខាសាលាប្រព្រឹត្តទៅក្រុមអធិបតីភាពឯកឧត្តមអ៊ុំសរិទ្ធអគ្គលេខាធិការប្រសិទ្ធិនៅវិទ្យាល័យព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនាព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2023មានប្រសាសន៍ក្នុងឱកាសបើកអង្គសិក្ខាសាលាឯកឧត្តមអ៊ុំសរិទ្ធអគ្គលេខាធិការប្រសិទ្ធិបានសម្ដែងនៅសេចក្តីសប្បាយរីករាយដែលបានមកចូលរួមក្នុងអង្គសិក្ខាសាលានាឱកាសនេះឯកឧត្តមបានថ្លែងអំណរគុណនិងកោតសរសើរចំពោះសមាគមនិស្សិតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនដែលបានសហការរៀបចំសិក្ខាសាលានេះឡើងក្នុងគោលបំណងឲ្យសិស្សានុសិស្សទាំងអស់បានដឹងអំពីរបៀបនិងការស្នើសុំអាហារូបករណ៍ទៅបន្តការសិក្សានៅប្រទេសចិនជាមួយគ្នានោះឯកឧត្តមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលក៏ដូចជាផ្នែកឯកជននានានៃប្រទេសចិនដែលបានផ្តល់អាហារូបករណ៍និងជំនួយឧបត្ថម្ភផ្សេងៗដល់និស្សិតកម្ពុជាទៅបន្តការសិក្សានៅប្រទេសចិនតាមរយៈការទទួលបានអាហារូបករណ៍ដែលមានចាប់តាំងពីឆ្នាំ1998រហូតមកដល់បច្ចុប្បន្ននេះចំណុចនេះអាចនិយាយបានថាប្រសិនបើពុំមានជំនួយឧបត្ថម្ភរបស់ប្រទេសចិនលើការបណ្តុះបណ្តាលធនធានមនុស្សដល់កម្ពុជាដែលមានចំនួនកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំនោះទេក៏ពុំមានការផ្សព្វផ្សាយឱកាសទៅបន្តការសិក្សានៅប្រទេសចិនជូនក្មួយៗដោយពេលនេះឯកឧត្តមអគ្គលេខាធិការប្រសិទ្ធិបានជំរុញនិងលើកទឹកចិត្តឲ្យក្មួយៗសិស្សានុសិស្សទាំងអស់ខិតខំប្រឹងប្រែងរៀនសូត្រក្រាបយកចំណេះវិជ្ជាជាពិសេសខិតខំសិក្សាផ្នែកភាសាបរទេសឲ្យបានច្បាស់លាស់ពីព្រោះបច្ចុប្បន្ននេះមិនថាឱកាសការងារឬការសិក្សានោះទេគឺទាមទារឲ្យចេះប្រើប្រាស់ភាសាបរទេសសូមជម្រាបថាអង្គសិក្ខាសាលាដំណើរការរយៈពេលមួយព្រឹកតាមកម្មវិធីរួមមានមតិស្វាគមន៍និងរបាយការណ៍ដោយលោកឈុំសុភ័ក្រនាយកវិទ្យាល័យព្រែកលៀបចំណាប់អារម្មណ៍និងសេចក្តីរាយការណ៍ដោយឯកឧត្តមអ៊ុំវុទ្ធីស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាភិបាលសនៅកជនិងជាជំនួយការសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាមតិសំណេះសំណាលបើកអង្គវេទិកាដោយឯកឧត្តមអ៊ុំសិរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាពិធីចែកសម្ភារៈសិក្សាថតរូបអនុស្សាវរីយ៍បទបង្ហាញស្ដីពីបទពិសោធន៍ការរៀបចំនិងឯកសារអាហារូបករណ៍និងការប្រឡងប្រជែងទទួលអាហារូបករណ៍នៅក្រសួងអប់រំយុវជននិងកីឡាដោយកញ្ញាហុងពេជ្របញ្ញាអនុប្រធានសនៅកជអាណត្តិទី6បទបង្ហាញស្ដីពីបទពិសោធន៍អំពីការសិក្សានិងការរស់នៅខេត្តយូណានប្រទេសចិនដោយឯកឧត្តមញិលសូវៀតអនុប្រធានសមាជិកក្រុមប្រឹក្សាភិបាលនិងជាជំនួយការសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាការបង្រៀនអំពីមូលដ្ឋានគ្រឹះភាសាចិនដោយអ្នកគ្រូលីសូលីនទីប្រឹក្សាសនៅកជបទបង្ហាញស្ដីពីនីតិវិធីស្នើសុំអាហារូបករណ៍ទៅបន្តការសិក្សានៅប្រទេសចិនដោយកញ្ញាហៅរស្មីអនុប្រធានសនៅកជអាណត្តិទី6ការទស្សនាឃ្លីបវីដេអូស្ដីពីជីវិតសិក្សានិងការរស់នៅរបស់និស្សិតកម្ពុជានៅប្រទេសចិនបាទសូមអរសាទរបាទបាទបាទមីលេបនៅទីប្រសាសម្រាប់តកិច្ចការមកទេបាទ